ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតចាំបន្តិចខ្ញុំដាក់ទាំងអស់Dylan លោកមិនធន់មួយស្លឹកបៀទេនេះលោកចង់ចាញ់ទាំងដល់មិនធន់បានភ្នាល់ខ្ញុំផ្ដល់ឱកាសលោកបដូរចិត្តណាអើកុំអីធំអរគុណនឹងបំណងល្អប៉ុន្តែបើលើកនេះខ្ញុំពិតជាអ្នកឈ្នះនោះខ្ញុំមិនចង់បានលុយរបស់លោកទេគឺខ្ញុំចង់បានកាក់នំសំណាងរបស់លោកនោះវិញហើយដើម្បីចង់បានកាក់សំណាងរបស់ខ្ញុំខ្ញុំកំពុងស្វែងរករបស់ម្យ៉ាងហើយនេះខ្ញុំត្រូវការសំណាងរបស់ខ្ញុំអូខេមិនអីទេសង្ឃឹមថាឯងនឹងនាំសំណាងមកខ្ញុំជួយខ្ញុំឲ្យបានជួបនឹងបងស្រីជារបស់លោកមែនទេអរគុណច្រើនកំកូនសំអីអ្នកទាំងពីរជ្រើសរើសរបស់តែមួយក្នុងពេលតែមួយមានន័យថាអ្នកទាំងពីរគឺមាននិស្ស័យហើយសុភមបរិសមិនត្រូវប្រកាសលើសុភមនារីនោះទេជូនសុភមនារីទៅចុះអរគុណថ្លៃប្រមាណ10អឺរ៉ូអូខេអាខ្ញុំសំមើលរបស់នេះបានទេហើយថមហើយដេលិនមិនអីទេចាំខ្ញុំយកឲ្យមើលចង់មើលឲ្យច្បាស់ថាមែនទេគឺជាកានិតដែលស្អាតបំផុតខ្ញុំអាចទិញធ្វើជាកាដូថ្ងៃកំណត់មកខ្ញុំបានទេអុយខ្ញុំមើលសិនថាវាថ្លៃប្រមាណអូខេមួយនេះគឺរឿងថ្លៃបន្តិចហើយឯងមានប្រមាណទៅមើលទៅគឺមានមិនគ្រប់នោះទេណាសុំទោសផងឯងមានតែប៉ុណ្្នឹងទីដូច្នេះហើយដែលទិញមិនបានទីខ្ញុំប៉ັດជាចង់បានធ្វើជាកដោជូនមកខ្ញុំប៉ັດមិនសុំទោសផងខ្ញុំលក់ឲ្យមិនបានទីណាសុំទោសសុំមើលតិចបានទេអូបានមិនអីទេចង់មើលមើលទៅនៅសងខ្ញុំជាអ្នកចាញ់ឲ្យគេថ្ងៃនេះឯងសំណាងដល់ហើយមានអ្នកជួយចាញ់ឲ្យខ្ញុំនឹងយកវាទៅខ្ចប់ជាកដោឲ្យឯងណាអាកត់បាំងប្រាភ្នែកប្អូនចំចមុតដល់ហើយនេះជាកណិតនៃសម័យវិកតូរីតម្លៃថ្លៃណាស់ណាសូមអបអរសាទរផងអបអរអាកត់Thank you.
ច្រើនឆ្នាំមកនេះតាមជាប្អូនស្រីខ្ញុំមែនទេ Hello សំតផានឲ្យចាំយូរមិនអីទេបាញ់ចឹងចាប់តើទៅសង្ឃឹមថាពួកយើងនឹងបានចម្លើយដែលត្រូវការតែយើងច្រើនឆ្នាំមកនេះខ្ញុំមិនដឹងថាអ្នកដែលខ្ញុំស្គាល់នឹងមនុស្សដែលខ្ញុំសង្ស័យជាប្អូនស្រីខ្ញុំប្រហែលអ្នកហើយទេបើមិនមែនជាដានាងទេខ្ញុំច្បាស់ជាគិតថាប្អូនស្រីខ្ញុំត្រូវមនុស្សភពកាយចាប់ទៅសំតើផងដំបងខ្ញុំគិតថាត្រូវគេទទួលមកចិញ្ចឹមអាយុខ្ញុំពេលនេះគឺសកលនឹងប្អូនស្រីរបស់លោកធ្វើឲ្យលោកខំមកដល់ប៉ារីសដើម្បីពិនិត្យ DNA របស់ខ្ញុំតែខ្ញុំបែរជាមិនជាមនុស្សដែលលោកតាមរកតែលោកមានការតាំងចិត្តដល់ថ្នាក់នេះខ្ញុំជឿថាលោកច្បាស់ជារកឃើញសូមឲ្យសំណាងល្អអរគុណហើយសង្ឃឹមថានាងនឹងឆាប់បានជួបគ្រួសារឆាប់ៗនេះសង្ឃឹមថាបានជួបនៅក្នុងឱកាសក្រោយជួបគ្នាឱកាសក្រោយបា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 យត្រកាអីដែរសុំកាហ្វេមកកៅអកូនចាប់បានមកតែដូចច្បាំងដាស់ទេខ្ញុំឃើញថាគាត់ឲ្យស្រឡាញ់ណាស់ទៅតែម្ដងទេគួរឲ្យច្នៃដល់ពូវាដល់ហើយហេតុអីតើក៏ទៅតុកតាមានតុកតាប្រុសស្រីនៅកម្ដរមិនដូចច្បងនៅម្នាក់ឯងខ្លួនមួយអត់មានអ្នកកម្ដរនោះទេបានហើយប្រហែលថ្ងៃទៀតខ្ញុំហាត់ចាប់ហើយដល់ពេលនោះខ្ញុំនឹងផ្ញើកម្ដរជូនសិស្សស្រីដល់ផ្ទាល់ពួកជាងຕົកម្នាក់មួយតែល្អទេបងចាំអូនចាបបាយបបាយខ្ញុំនឹងឈឹងជាស៊ីនគឺសិតតែគិតថាអាចនឹងត្រឡប់ទៅប្រាជីវិតខ្លួនឯងបានមិនច្បាច់គិតពីគ្នាជាស៊ីនប៉ិណិតរួចយកខ្ញុំផងចាលុមកទៅទុនដំងមួយភៀកធំនឹងយកទៅប្រើនៅក្នុងការចំណាយនេះអាជាស៊ីនអាចឈួតមែនទេធ្វើឲ្យគ្រប់គ្នាភ័យហើយសំតោសំតោមិនបានជាមានរឿងបែបនេះខ្ញុំសិស្សនឆាប់ទៅស្ថានទូតភ្លាមជិះសិនតាតាមានរឿងអីពួកយើងគ្រាន់តែសំឡាញ់តែមែនទេមើលទៅខ្លាចទៅជាការពិតហើយអញ្ចឹងក៏ធ្វើយ៉ាងណាអញ្ចឹងចាក់តាស្វិលមែនទេណាដល់ស្រីបញ្ហានៅឈ្មោះមុខទៅអ
ដែលអបអរផងណានៅទៅពីខ្លាចជាប្តីប្រពន្ធរបស់បាហាម៉ាស់ស្របច្បាប់ហើយនេះជាអ៊ីតាសេវលដែលអ្នកទៅពីបានប្រំព្រៀងលើកប៉ាល់ជូនប៉ុនអ្នកទៅពីជុកក្តីសុខលោកយល់ច្រឡំហើយនេះជាការបង្ខំច្រឡំមិនមែនស្របច្បាប់នោះទេអឺមានអ្វីគួរឲ្យច្រឡំទៅសំតផងនេះក្រំតែចកាយយល់ច្រឡំពួកខ្ញុំរៀបការមិនបានទេត្រៃត្រៃពួកខ្ញុំមិនបានជួយអ៊ីតាសេវលហើយក៏មិនអាចរៀបការបានដែរពួកខ្ញុំមកព្រោះទៅយល់ច្រឡំយល់ច្រឡំអ៊ីតាសេវលរបស់អ្នកទៅពីត្រឹមត្រូវច្បាស់លាស់ណាស់តើមិនជិលលុបចោលបានទេអ្នកទៅពីតែចង់លុបចោលវិញមិនទេខ្ញុំមិនដឹងថាការយល់ច្រឡំអីទេនេះឬមួយក៏ជាការលេងសើចទេចុះអ៊ីតាសេវលគឺជារឿងធំណាស់មិនមែនចង់លុបក៏លុបព្រៀបបាននោះទេនេះជាស្ថានទូតមិនមែនជាកំពុងផែទេខ្ញុំមានទូនីតិពិនិត្យនិងបានចេញបញ្ជាហើយខ្ញុំជួយលុបមិនបានទេមិនមែនលុបថាចង់លុបគឺលុបព្រៀបនោះទេហើយខ្ញុំក៏គ្មានការយល់ច្រឡំអីដែរចង់លេងលះមែននេះខ្ញុំទៅស្ថានទូតរួចហើយនៅក្នុងមកប្រមខ្ញុំលេងលះនោះទេតែធ្វើយ៉ាងម៉េចទៅអឺចាំបន្តិចខ្ញុំសួរឲ្យកសាសម្រាប់ប្រជុំខ្ញុំបានប្រៀនរួចហើយខ្ញុំប្រាប់ផលអីដើម្បីដាក់ចំណាំអស់ហើយទុកនៅលើតុករកមើលច្បាស់ទៅរកមិនឃើញទេជួយរកឲ្យបានច្បាស់ម្ដងទៀតបានទេបាយបាយគញ្ញាផលអ៊ីតមែនទេតើណាមានតែគេតាមសួរមុននេះលោកនិយាយថាម៉េចស្ដាប់ឮមិនសូវច្បាស់អឺសុំទៅផងដល់ទុកអនុញ្ញាតទៅ២ចាំយូរខ្ញុំទើបតែឆែកឃើញថាកប៉ាល់លំហែកាយរបស់ពួកខ្ញុំបានចុះអ៊ីតាសេវលជូនអ្នកទាំងពីរនៅឯបាហាម៉ាស់អ្នកទាំងពីរគឺចង់លេងលះគឺមានតែត្រូវហោះទៅបាហាម៉ាស់តែប៉ុណ្ណោះទីបាហាម៉ាស់ជិនហោះលឿនបំផុតក៏ត្រូវចំណាយពេល40ម៉ោងដែរត្រូវហើយកុំប្រាប់ថាអស់សម្បត្តិមួយថ្ងៃធ្វើយ៉ាងម៉េចក៏ឲ្យតែខ្ញុំបានទៅហាបាម៉ាអឺត្រូវក៏សម្បត្តិឲ្យខ្ញុំទៅហាបាម៉ាខ្ញុំត្រូវការពីសម្បត្តិចាំខ្ញុំផ្ញើប៉ាសពតទៅអញសំតខ្ញុំមិនគួរសញ្ញាឈ្មោះខ្លួនឯងនោះទេអេនាងកុំធ្វើអញ្ចឹងឯងមិនដូចគ្នានោះទេប្រុសចង្រៃច្បាស់ជាប្រុសចង្រៃហើយស្មត់តិចតិចសំតូផងខ្ញុំអារម្មណ៍មិនសូវល្អទើបឆេះឆាវមិនអីទេខ្ញុំដឹងស្រីម្នាក់នោះល្ងងណាស់មិនដឹងថាលោកនេះធំប៉ុណាអ្នកស្រីគាត់ថាបើមិនកុហកម៉ាក់ខ្លួនឯងនឹងកុហកអ្នកណាទៀតសម័យនេះហើយនៅមានមនុស្សបែបនេះទៀតណោះឲ្យប៉ាសពតមកខ្ញុំខ្ញុំកក់សម្បនអមានន័យថាពួកយើងត្រូវហោះទៅប៉ាហាម៉ាស់មែនទេពិតមែនបើសិនជារឿងនេះឲ្យអ្នកតន្ត្រីទៅចាត់ការជំនួសខ្ញុំនឹងឲ្យគេទៅយូរហើយអត់ត្រែងបើពួកយើងសម្រាប់ចិត្តថាលែងលះអញ្ចឹងមានរឿងដែលខ្ញុំសង្កត់ថានាងនឹងសន្យារឿងអីតែត្រូវលះរឿងនេះចិត្តហើយមិនឲ្យគេដឹងតើបានទេមិនអាចទេបើជាខ្ញុំវិញនោះខ្ញុំមិនដោះលែងគេចាត់ខាងក្រែងថាមិនយកផ្ទះក៏បានបើអញ្ចឹងចេញទៅអ្នកស្រីប្រាប់ថាផ្ទះនៅសៀងហៃគឺថ្លៃខ្លាំងណាស់មើលតើនិយាយឲ្យរួចពីមាត់គឺមិនបានទេគេថាមិនអីទេពួកជើងទៅខាងក្រៅខ្ញុំសន្យាទុកចិត្តចុះខ្ញុំមិននិយាយរឿងនេះដាច់ខាត
ខ្ញុំមិនសាងបញ្ហាឲ្យលោកទេបើគ្មានឲ្យខ្ពស់ជាងនេះទេបើអញ្ចឹងគឺ1លាន6សែនលើកទី1 1លាន6សែនលើកទី2 1លាន6សែនលើកទី3យល់ព្រមចាន់ថ្លំថ្មប៉ូសលែនរបស់ចុងសានឡុងលោកឌីឡែនគឺជាអ្នកដេញថ្លៃនៅក្នុងតម្លៃ1លាន6សែនសមរបស់បន្ទាប់របស់ដែលជោគមកដេញថ្លៃថ្ងៃនេះគឺមិនបានមាននៅក្នុងបញ្ជីនៃការដេញថ្លៃក្នុងយុគនេះទេព្រោះនេះគឺជាការសំណុំពរនាពេលខាងមុខនេះអត្តលេខដេញថ្លៃគឺ A0936 ស្នាដៃឯករបស់វិចិត្រករឆាងហ្វង់កើអូខេតម្លៃនៃការចាប់ផ្ដើមដេញថ្លៃគឺចាប់ពី20000គឺស្នាដៃរបស់ឆាងហ្វង់កើជាស្នាដៃពេលដែលគេមិនទាន់ល្បីរបស់បែបនេះយ៉ាងច្រើនគឺ50000ជេនតែប៉ុណ្ណោះគ្មានអ្នកចង់បាននោះទេឬថាកូនប្រុសគេមានជំងឺដូច្នេះគេត្រូវការលុយដើម្បីព្យាបាលត្រូវជារបស់លោកអត់ទៅហើយមិនដូច្នេះទេក៏មិនយកសម្រាប់បែបនេះយកមកលក់ដែរនោះមែនហើយ60000វ៉ាវលោកឌីឡែនគឺឲ្យដល់ទៅ60000ឯណោះលោកឌីឡែនពូកែដើរហើរគ្រប់ប្រទេសមិនត្រឹមតែឈ្នះការដេញថ្លៃថ្លាំថ្មនោះទេថែមទាំងចង់បានផ្ទៀងគំនូរនេះទៀតមានអ្នកឲ្យខ្ពស់ជាងនេះទេអូ70000 70000លោកខាងនេះគឺ70000នៅមើលទៀតដែរទេអូ80000ពេលនេះគឺ80000លោកខាងនោះគឺឲ្យ80000លោកនេះលោកវាងគឺឲ្យ90000តើមានអ្នកណាឲ្យទៀតដែរទេចាំមិច100000លោកខាងនោះគឺឲ្យ100000មានអ្នកណាឲ្យលើ100000ដែរទេគ្មានទេ105អូ105អូលោកខាងនោះគឺឲ្យ105មានអ្នកឲ្យខ្ពស់ជាងនេះដែរទេមានឲ្យខ្ពស់ដែរទេមើលទៅលែងមានហើយ105លើកទី1 105លើកទី2 105លើកទី3សូមអបអរលោកខាងនោះដែលបានដេញថ្លៃបានហើយសូមតែដៃអបអរសាទរសូមស្ដីសូមជួយសញ្ញាត្រង់នេះផងអូខេពេលផ្ញើទៅជួយខ្ចប់ឲ្យខ្ញុំផុតណាខ្ញុំយកទៅធ្វើជាអំណោយទេចាប់បានសេវឌីអូមិញឆាងមុននេះអរគុណលោកហាញកុំគួរសំអីកំនូននោះខ្ញុំមិនបានទិញហើយខ្ញុំក៏មិនបានជួយអ្វីដែរបើមិនបានលោកជួយពួកខ្ញុំចូលរួមការដេញថ្លៃលើកនេះមិនបានទេថែមទាំងលក់ចេញក្នុងកម្លាំងខ្ពស់ទៀតផងសម្រាប់ដៃលោកគ្រូឆាងគឺល្អស្រាប់ទៅហើយដាក់ខ្លួនពេកហើយឯរិនគូកំនូនមែនទេលោកឆាងជាវិចិត្រករដែលខ្ញុំគោរពបំផុតដូច្នេះត្រូវស៊ូឡើងណាត្រូវតែបកកើតដោយប៉ាឯងនេះជាព្រឹត្តិការណ៍ពិព័រណ៍កំនូដែលរៀបចំឡើងដោយសមាគមស្នាដៃគេខាងសមាគមបានយកមកដាក់តាំងក្នុងពិព័រណ៍ខ្ញុំនឹងទៅចូលរួមជាសិនសេឈីកាកាបញ្ចុះតម្លៃ 20% បានទេមើលទៅឡានរបស់លោកមិនអនឡាញអេតវិឆាត់ខ្ញុំបានទេតើតើខ្ញុំនឹងប្រើសេវាកម្មឲ្យបានច្រើនអេនេះយ៉ាងម៉េចហ្នឹងទៅមិនបានប្រាប់ហ្មង
ើយមើលអ្នកបាក់ឡានម្នាក់នេះចាស់រៀងខ្ពស់មុខមាត់ក៏បានតែចរិតមិនបានទេបានហើយបានហើយហាត់អីឯងឆាប់ចេញពីធ្វើការម្លេះចេញមែនទេខ្ញុំក៏ចង់ធ្វើបែបហ្នឹងដែរខ្ញុំត្រឡប់មកវិញយកកាតទៅគោះមួយរយៈពេលនេះខ្ញុំទៅក្រុមហ៊ុនហាត់អីតាកុំឲ្យនិយាយអីបើមិនមែនដែរសត្វតាភ្ញៀវឈ្មោះថាវ៉ាំងស៊ីអ៊ីនោះទេវ៉ាំងស៊ីអ៊ីគេជាភ្ញៀវរបស់យើងឯងនិយាយធ្វើមកដូចជាអញស្គាល់គេអញ្ចឹងស្គាល់គេមែនទេមិនស្គាល់ទេមិនស្គាល់ទេគេជាភ្ញៀវរបស់ឯងឯងស្គាល់គេដែរទេគេនោះគឺជាភ្ញៀវលំដាប់ VIP លោកប្រធានគឺជាអ្នកចេញមុខជួបគេចាំខ្ញុំបានត្រឹមតែមើលតែប៉ុណ្ណោះខ្ញុំនេះណាគឺគ្រាន់តែជាចំណាយលើនៅផ្នែកដឹកជញ្ជូនអញមិនដឹងទេថ្មីថ្មីនេះគឺគេចាប់អារម្មណ៍ទៅលើការផលិតផលស្វ័យប្រវត្តិព្រោះថាចង់កាត់បន្ថយបុគ្គលិកណែឯងកាត់អីហ្នឹងអោះគ្មានអីទេខ្ញុំកាត់ថាគួរតែទិញបាយឯងដែរទេល្ងងដល់ហើយរឿងបែបនេះខ្ញុំឲ្យ lever ដឹកឲ្យបានហើយព្រោះក្រុមហ៊ុនគឺជាអ្នកចាញ់មិនល្ងងដូចជាអីទេតែយើងអត្រាហើយយប់នេះឯងចង់ញ៉ាំអីខ្ញុំចង់ញ៉ាំឆ្នាំងភ្លើងអូខេអញ្ចឹងយប់នេះយើងទៅញ៉ាំឆ្នាំងភ្លើងមានបញ្ហាអញជាអ្នកប៉ាយចេញមកពីណាទេមិនថ្ងៃបញ្ចប់វាបានទេអញ្ចឹងលោកអ៊ីលោកអ៊ីសម្បត្តិជនហោះទៅប៉ាម៉ាគឺរកបានហើយនេះគឺជារបស់លោកអឺមួយស្លឹកទៀតគឺជារបស់អ្នកនាងឆឹងជាស៊ីនសំទុផងឲ្យខ្ញុំយកសម្បត្តិនេះទៅឲ្យនាងដាទីឬមួយលោកចូលទៅដល់ផ្ទាល់ក៏បានដែរខ្ញុំទៅខ្លួនឯងបានហើយណែសម្លាញ់ហ่าបែបនេះដូចជាមិនត្រូវទេខ្ញុំស្គាល់ឯងច្រើនឆ្នាំហើយក្រៅពីអាណាឯងមិនដាល់ចាប់អារម្មណ៍នឹងមនុស្សស្រីបានណាទេថ្ងៃនេះឯងគ្មានការងារធ្វើទេឯងចោះយើងរកការងារឯងធ្វើកុំអីកុំអីកុំអីគឺលោកអ៊ីចិត្តដល់ម៉ោងចូលរួមប្រជុំជាមួយនឹងលោកមេធាវីសិនហើយលោកអ៊ីសួស្តីពួកខ្ញុំមានណាត់ជាមួយមេធាវីសិនមេធាវីសិនកំពុងជាប់ប្រជុំគាត់ឲ្យខ្ញុំប្រាប់លោកឲ្យពួកលោកចាំមួយផ្លែសំជែងខ្ញុំនឹងងំផ្លូវទៅសួស្តីជួយទុកឯកសារឲ្យមេធាវីវ៉ាងផងចាំបានអរគុណគួរសំអីThank you.
ជិត3ថ្ងៃហើយហាត់អីមិនតន់មកទៀតធម្មតាគឺមកទាំងពេលណាអូកាហ្វេរបស់លោកអរគុណហើយជេសិនឆិនជេសិនឆិនជេសិនអេមានឃើញជេសិនអត់ទេជេសិនឯងមិនឃើញទេឆិនជេសិនគេតាណាំងចេះញីញីស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានគ្រប់ទូច្រើនប្រភេទទៀតនៅចាំមួយទៀតតំណែងតំណងមកលេខទូរស័ព្ទ023 888 123 016 865 101ទូរទស្សន៍ឌីជីថលអត់ខ្សែសេវាឈានមុខគេនៅកម្ពុជា